អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីនៃពេកមីឆេះដុំទាំងយប់រហូតដល់បោះសំដីបែបនេះថាចាតើមូលហេតុអ្វីបានជានាយពេកមីខឹងដល់ថ្នាក់នេះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា តារាកំ្លែងល្បីឈ្មោះនៃពេកមីនៅថ្ងៃទី20ខែមិថុនាឆ្នាំ2021នេះបានចេញវីដេអូមួយក្រោយពីមានជនខលខូចមួយចំនួនបានបន្លំបង្កើតផេកហ្វេសប៊ុកដាក់ឈ្មោះរបស់លោកហើយយកវីដេអូចាស់ៗរបស់លោកមកធ្វើការឡាយឡើងវិញធ្វើឲ្យមហាជនមួយចំនួនមានការយល់ច្រឡំនេះពេកមីបានឲ្យដឹងថាកាលពីពេលថ្មីៗនេះមានជនខលខូច បានយកវីដេអូចាស់របស់ខ្លួនតាំងពីឆ្នាំទៅមកឡាយផ្សាយផ្ទាល់សារជាថ្មីរឿងចាប់រង្វាន់លុយ$900ដោយឲ្យខមមិនលេខទូរស័ព្ទនិងធ្វើការแชร์ដែលធ្វើឲ្យមានការយល់ច្រឡំមកលើរូបលោកបានបញ្ជាក់ថាเพจ Facebook លោកមានតែមួយទេគឺឈ្មោះថាចែមចាន់រ៉ាដែលមានអ្នកឡាយ7,000,000នាក់នេះពេកមីបន្ថែមធ្ងន់ធ្ងន់ថាលោកដែលបន្លំបង្កើតเพจដាក់ឈ្មោះលោកសូមអសូរទ្រង់ម្ចាស់គេផងប្រើខួរក្បាលមកពិចារណាកុំកេងចំណាញ់ពេកយកវីដេអូចាស់គេមកឡាយចាប់រង្វាន់លុយ900ដុល្លារអ្នកអត់ដឹងជេររូបលោកងំនិងសំណូមពរបងប្អូនកុំអោយចាញ់បងជន់ខលខូចអុយសោះដើម្បីជៀសវាងកុំអោយអ្នកប្រើប្រាស់បណ្ដាញសង្គមមានការយល់ច្រឡំ លោកពេកមីបានចេញវីដេអូបកស្រាយតែម្ដងដោយភ្ជាប់ជាមួយសារយ៉ាងដូចនេះថាសូមអស់លោកកុំចង់បានផលប្រយោជន៍ធ្វើរឿងថោកទាបអញ្ចឹងចាលោកពេកមីឆេះដុំតែម្ដងដោយសារតែមានជនខិលខូចបន្លំបង្កើតเพจ Facebook ដាក់ឈ្មោះរូបលោកហើយថែមទាំងយកវីដេអូចាស់មកឡាយដើម្បីបានឡាយនិងแชร์ធ្វើឲ្យប៉ះពាល់ដល់កិត្តិយសអ្នកដទៃ ជាពិសេសនោះបានធ្វើឲ្យមានការយល់ច្រឡំមហាជនមួយចំនួនបានចូលទៅខមមិនឡើងវិញដោយគិតថាគឺជាការឡាយផ្ទាល់របស់លោកពាក់មីដែលរឿងនេះពិតជាប៉ះពាល់ខ្លាំងណាស់ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា